សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីថ្ងៃនេះខ្ញុំលើកយកអំពីទម្លាប់មួយចំនួនដែលធ្វើឲ្យស្បែកមុខរបស់យើងគឺក្មេងជាងមុនហើយក៏មានអាយុច្រើនតែពេលដែលយើងមានទម្លាប់ងាយងាយដូចខាងក្រោមហ្នឹងគឺផ្ទៃមុខរបស់យើងនឹងស្រស់ថ្លានិងគ្មានស្នាមជ្រួញហើយគ្មានជាងវ័យលោកអ្នកគឺតែមានបញ្ញាផ្លូវចិត្តតែផ្លូវចិត្តហ្នឹងគឺនាំឲ្យស្បែករបស់យើងគឺឆាប់ចាស់លឿនណាស់នៅពេលដែលលោកអ្នកបាត់បង់នៅសម្រស់ហើយអ្នកក៏បាត់នៅទំនុកចិត្តលើខ្លួនឯងផងដែរសម្រស់គឺមានឥទ្ធិពលនៅលើផ្លូវចិត្តរបស់យើងយ៉ាងខ្លាំងការដែលមានទម្លាប់ល្អប្រចាំថ្ងៃនោះវានឹងជួយឲ្យមានការផលិតនូវអរម៉ូនមេឡានីនដែលជាសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដែលមានឥទ្ធិពលដើម្បីរក្សាសម្រស់ទម្លាប់ងាយៗនេះគឺជួយបង្កើននូវមេឡានីនតាមការសិក្សារបស់លោក Frances Miral ក៏ដូចជា Heather Gacha ដែលជាអ្នកនិពន្ធសិភើតរបីម្យ៉ាងរបស់ Ikigai ដែលបានសេថាអ្នកវិទ្យាសាស្ត្របានកត់សម្គាល់ឃើញថាការផលិតនៅ Melanin នឹងមានការថយចុះនៅពេលដែលអាយុរបស់យើងចាប់ពីអាយុ30ឆ្នាំឡើងទៅយើងអាចការពារកម្រិតអរម៉ូននេះបានល្អនៅរក្សានៅវ័យនេះបានដែលយើងអាចមានវិធីដូចខាងក្រោមទី1គឺលោកអ្នកកំខឹងច្រើនហើយកណ្ដាលយើងខឹងច្រើនឬយើងឆាប់ចាស់ជាងវ័យជាការពិតណាស់គឺយើងធ្លាប់តែលើហើយសើចច្រើនអាចជ្រួញប៉ុន្តែការខឹងនៅមុខកញ្ញើដែលធ្វើឲ្យស្បែកទៅមុខរបស់យើងគឺឆាប់ជ្រួញនិងមានផ្នត់ផងដែរប៉ុន្តែបំណងក៏អាចធ្វើឲ្យមានការកាត់បន្ថយនៅពពុះអាថា collagen ដែលមានលើស្បែករបស់យើងផងដែរដើម្បីបង្ក្រាបឬក៏បង្កប់រងាប់នូវអារម្មណ៍ខឹងឬក៏ stress នេះគឺយើងគួរតែដកពេលខ្លះមកធ្វើជាការសមាធិឬជាការរំសាយនូវកំហឹងដែលចេញពីចិត្តផងដែរទី2វិញគឺយើងត្រូវញ៉ាំរបស់ពើសម្រស់របស់ពើសម្រស់នោះគឺដូចជាលោកអ្នកដែលចូលចិត្តបរិភោគអាហារគឺមានតុល្យភាពរាល់ការបរិភោគអាហារដែលស្រាលចិត្តសម្បូរនូវ calcium បន្ថែមពីនេះទៀតគឺនៅក្នុងនោះគឺមានដូចជាត្រីទឹកដោះគោនិងតែបៃតងលោកអ្នកអាចគេហៅថាចំពោះពីព្រោះអ្នកដែលតាមការសិក្សារបស់អ្នកនិពន្ធមួយរូបពីរូបខាងលើនោះគឺគាត់ឃើញថាអ្នកដែលមាននៅកោះអូគីណាវ៉ាគឺអាចមានសម្រស់និងមានសុខភាពល្អនិងរឹងមាំគឺស្ថិតនៅទម្លាប់អាហារបន្លែផ្លែឈើច្រើនជាជាងសាច់នេះឯងតារាស្រីម្នាក់ឈ្មោះថាសេអ៊ូជូអ៊ុនឬក៏ហៅថាសេអ៊ូយុនដែលជាសមាជិកក្រុមរាំ Girl Generation គឺបានលើកឡើងថាកាលពីនៅក្មេងគឺគាត់ជាក្មេងស្រីម្នាក់ដែលចូលចិត្តញ៉ាំអាហារលើសនៅសារជាតិកាឡូរីយ៉ាងខ្លាំងជាការធ្វើឲ្យរូបនាងគឺតែប្រព្រឹត្តអំពីការឡើងទម្ងន់ជាប្រចាំហើយរូបនាងក៏ព្យាយាមដូចទម្លាប់នៃការញ៉ាំអាហារដែលផ្ដល់នូវសុខភាពល្អដូចជាបន្លែផ្លែឈើឬក៏ទឹកសណ្ដាយស្រស់ដែលជាអាហារដែលធ្វើឲ្យដល់ខ្លួនឯងផ្ទាល់គឺអាចផ្ដល់នូវសុខភាពល្អដល់រាងដល់រូបរាងកាយរបស់នាងចំពោះចំណុចទី3វិញគឺពន្លឺព្រះអាទិត្យនៅពេលព្រឹកនៅម៉ោង6រហូតដល់ម៉ោង9គឺអ្នកត្រូវឲ្យរាងកាយរបស់យើងគឺស្រូបយកពន្លឺព្រះអាទិត្យនឹងបានគ្រប់គ្រាន់ជារៀងរាល់ថ្ងៃដើម្បីរក្សាស្បែករបស់យើងដើម្បីបង្កើននូវសារជាតិមេឡានីនបានច្រើនចំណុចទី4វិញគឺយើងត្រូវគេងឲ្យបានស្កប់ក៏ដូចជាសម្រស់គឺកម្រចាស់នេះគ្នា
ការគេងជាការពិតណាគឺមានការជួយថែរក្សាសម្រស់របស់យើងឲ្យក្មេងជាមួយបច្ចុប្បន្នគឺយើងមើលរំលងគឺការគេងឲ្យបានគ្រប់គ្រាន់ការគេងនេះគឺកាលណាយើងគេងឲ្យបានគ្រប់គ្រាន់ទៅវាអាចធ្វើឲ្យគេហៅថាអាស៊ីតរ៉េទីណុយដូចជាបាក់តេរីទ្រុកស៊ីមានការកើនឡើងហើយនេះហើយគឺវាជាអត្តពលទៅដល់ការលូតលាស់នៅសុខភាពស្បែកក៏ដូចជាសូម្បីតែតារាបង្ហាញម៉ូដដែលអាចថែរក្សាសម្រស់ក្មេងជាមួយនឹងគឺប្រកេគេងចន្លោះពីយប់ចន្លោះពី9ទៅ10ម៉ោងប៉ុន្តែគេអាចគេងដល់6ទៅ7ម៉ោងក៏ថាបានដែរមុនពេលចូលគេងគឺយើងត្រូវជៀសវាងទម្លាប់ផឹកស្រាជក់បារីឬក៏ផឹកស្រាជាតិកាហ្វេទៅពេលល្ងាចពីព្រោះទាំងអស់នេះគឺធ្វើឲ្យយើងពិបាកគេងហើយយើងគេងមិនបានលក់ស្រួលទេនឹងការកាត់បន្ថយនៅស្រាជាតិមេឡានីនពីរាងកាយរបស់យើងឲ្យឆាប់លឿនជាងមុនក៏ថាបានដែររាល់នៃការស្មុគស្មាញផ្លូវចិត្តឬក៏ការទាស់គំនិតឬក៏ការអស់ផ្លូវក្នុងជីវិតសូមកុំប្រញាប់អស់សង្ឃឹមអីលោកអ្នកអាចគួរតែអាចស្ពើបានច្រើនក៏ដូចជាយើងមានការសមាធិឬជាយើងបាត់កាត់ថយនៅការគិតច្រើនបើគៀបមកការលេងកីឡាក៏ដូចជាការញ៉ាំរបបអាហារបានត្រឹមត្រូវការគេងបានគ្រប់គ្រាន់ឬក៏ការតាំងសមាធិនៅពេលព្រឹកឬក៏ពេលល្ងាចនេះគឺជាធីបល្អសម្រាប់ការថែរក្សាសម្រាប់របស់យើងឲ្យក្មេងក៏ដូចជាឲ្យយើងនឹងមានអាយុយូរវែងជាងមុនដែរបាទសូមអរគុណចំពោះការតាមដាន